មកចង់ដណ្ដើមរាជអញណាស្រែកខ្លាំងខ្លាំងសន្លប់ឡើងពេលហ្នឹងពួកពេជ្ឈឃាតនៅត្រៀមហើយស្រាច់ហ្នឹងចេញស្ទុះស្ទាមកចេញស្ទុះស្ទាមកថាបបិទ្ធរាជាដូច្នេះខ្ញុំព្រះអង្គម្ចាស់ត្រូវចាប់អ្នកក្បត់ព្រះអង្គដើម្បីយកទៅសម្លាប់ចឹងរួចទៅព្រះរាជាក៏បានដាក់ព្រះរាជបញ្ជាថាអ្នកទាំងឡាយចូលចាប់ក្បត់ហ្នឹងដែលចង់ដណ្ដើមរាជយើងនឹងយកទៅសម្លាប់តែអញ្ចឹងទៅសេនាបតីនឹងធ្វើជាលួងលោមព្រះរាជាថាព្រះអង្គម្ចាស់គឺជាប្អូនបង្កើតព្រះអនុជបង្កើតរបស់ព្រះរាជាមិនមែនជាយ៉ាងដតីទេយ៉ាងពិតណាស់សូមព្រះរាជាទ្រង់មេត្តាប្រោសអនុគ្រោះធ្វើជាលួងលោមអញ្ចឹងព្រោះសេនាបតីនឹងអ្នកនាំឲ្យមកឆ្លៀកពាក់មកទ្រង់គ្រឿងក៏ធ្វើជាលួងលោមទៅព្រះរាជាថាបើអញ្ចឹងបំណាច់នឹងចង់សោយរាជអញ្ចឹងហើយឥឡូវយើងឲ្យសោយរាជ7ថ្ងៃផុតពី7ថ្ងៃនឹងត្រូវសម្លាប់ចោលហើយហើយម្ចាស់ប្អូននឹងដឹងប្រតីម្ចាស់បងដឹងតែថាសម្លាប់ហើយពីព្រោះសម្លាប់ទៅអស់មិនចេះតិចតែបងប្អូនបង្កើតបីដាជាមួយនឹងក៏សម្លាប់ខ្ទេចខ្ទីអស់ហើយឥឡូវត្រង់ខ្ញាល់ប៉ុណ្្នឹងហើយរឿងអីដែលមិនសម្លាប់អញដល់អញ្ចឹងទៅឲ្យសោយរាជ7ថ្ងៃហ្នឹងក៏មិនសប្បាយប្រតីអីទេមានការរំជ្រៀងទៅដោយស្នំទាំងឡាយលេងភ្លេងបំរើសពគ្រប់នៅលើបល្ល័ង្កសម្រាប់រាជនឹងកាមគុណសពគ្រប់យ៉ាងណាអាហារភោជនយ៉ាងម៉េចគឺធ្វើស្ដាច់មែនទេណាអូស្ដាច់មែនទេប៉ុន្តែក្នុងពេលនោះគឺថាជាមួយគ្នានឹងសម្លេងភ្លេងដោតន្ត្រីហ្នឹងពេជ្ឈឃាតនឹងក៏ស្រែកមកដែរពេជ្ឈឃាតនឹងក៏ស្រែកមកដែរមួយថ្ងៃកន្លងទៅនឹងស្រែកថានៅ6ថ្ងៃទៀតទេនៅតែ6ថ្ងៃនេះយើងនឹងបានកាប់យើងនឹងបានសម្លាប់ហើយស្រែករាល់តែថ្ងៃ2ថ្ងៃកន្លងទៅនៅតែ5ថ្ងៃទៀតទេស្រែករហូតម្ល៉េះហើយម្ចាស់ប្អូននឹងទៅតែស័កកន្លងផុត7ថ្ងៃទៅពេជ្ឈឃាតនឹងក៏បានចោមរោមដើម្បីនឹងយកទៅប្រហាជីវិតមកគាល់ព្រះរាជាជាម្ចាស់បងព្រះរាជាសួរថាម៉េចម្ចាស់ប្អូនសប្បាយទេសោយរាជ7ថ្ងៃហ្នឹងម្ចាស់ប្អូនថាបបពេជ្ឈម្ចាស់បងខ្ញុំព្រះអង្គមិនអាចសប្បាយប្រតិបានទេដោយកាមគុណទាំងឡាយដោយគ្រឿងសម្រាប់រាជទាំងឡាយពីព្រោះថាសំឡេងរបស់ពេជ្ឈឃាតទាំងឡាយតែប្រកាសឡើងដល់ខ្ញុំម្ចាស់ជានិច្ចរាល់ថ្ងៃខ្ញុំព្រះអង្គម្ចាស់តក់ស្លឹកនឹងការស្លាប់យ៉ាងនេះខ្ញុំម្ចាស់មិនអាចសប្បាយប្រតិបានទេបានព្រះរាជាមានព្រះរាជអង្ការរំលឹកម្ចាស់ប្អូននឹងណាទៀតថាចំណងបើក្រន់តែសេចក្តីស្លាប់ប៉ុណ្ណឹងនៅក្នុងភាពអ្នកដែលសម្បូរទៅដោយកាមគុណនៅក្នុងភាពជាព្រះរាជាអ្នកឯងមិនអាចដើម្បីបានសប្បាយដោយរសនៃកាមគុណសំបីបន្តិចបន្តួចចោះអញ្ចឹងយ៉ាងណាអ្នកចូលជ្រាបចូលពិចារណាមើលចោះចំពោះព្រះសង្ឃរតនៈក្នុងព្រះពុទ្ធសាសនាកាលដែលលោកម្ចាស់គ្រប់អង្គនោះ
បានពិចារណាឃើញទុក្ខនៃជាតិដែលជាទុក្ខនាំមកនៅជារានិងមរណៈជំងឺតម្កាត់សពគ្រប់ពិចារណាឃើញទុក្ខទោសដែលប្រព្រឹត្តទៅក្នុងសង្សារវដ្តដោយទរណកម្មដ៏ខ្លាំងក្លាក្នុងអបាយភូមិក្នុងនរកក្នុងកំណើតប្រែតិរិឆានតើឲ្យលោកម្ចាស់អង្គនោះសប្បាយរីករាយនឹងកាមគុណយ៉ាងណាទៅកាលដែលលោកម្ចាស់អង្គនោះពិចារណាឃើញនៅពេជ្ឈឃាត5អ្នកកំពុងតែងារនៅសត្រាវុធដមុតនៅនឹងកកពិចារណាឃើញនៅអាសេរពឹសដោយរូបកាយពិចារណាឃើញនៅអាយតនៈដែលជាស្រុកស្ងាត់ដែលជាស្រុករបស់ចៅពិចារណាឃើញនៅអារម្មណ៍ក្នុងលោកថាជាចៅហ្នឹងព្រះបាទធម្មេសោចេះធัวណាទាំងចេះធัวដែលបានស្ដាប់ដែលបានសិក្សាអំពីព្រះធេរៈមោគ្គលីបតិសធេរៈមកណាទាំងណាមោគ្គលីបតិសធេរៈបានប្រទាននៅអាវាទសម្ដែងព្រះធម៌រឿយរឿយដល់ព្រះរាជាព្រះរាជាលើកឡើងណាទាំងលើកឡើងបញ្ជាក់ថាតើឲ្យលោកម្ចាស់អង្គនោះរីករាយនឹងកាមគុណយ៉ាងណាទៅហ្នឹងនឹងជាអាវាទល្អណាស់ទៀតដែលដើម្បីកំចាត់បងនៅទិដ្ឋិមានៈរបស់ម្ចាស់អូនដែលម្ចាស់អូនតែងយល់ថាលោកម្ចាស់អង្គនោះធ្វើម៉េចនឹងមានការអស់កិលេសធ្វើម៉េចនឹងថាមិនត្រេកត្រអាលនឹងកាមគុណបើស្លៀកទៅស្រួលល្អមានតែសម្បកឈើក្រោតក្រៀតស្មៅអីណាឆាន់ក៏សិតតែអាភូជនដែលកហបតីព្រះរាជាអាមាត្យរបស់ព្រះរាជាបានប្រគេនសិតតែល្អល្អប៉និតអញ្ចឹងសឹងក៏ស្រួលទីសេនាសនៈអីហ្នឹងអញ្ចឹងតើនឹងឲ្យអស់កិលេសទៅយ៉ាងម៉េចបានបានព្រះរាជានឹងរំលឹកដាស់តឿនថាសូមបីតែម្ចាស់ប្អូនហ្នឹងបរិបូរទៅដោយកាមគុណច្រើនដល់ម្លឹងគឺច្រើនជាងព្រះសង្ឃនឹងជាអាមេកណាច្រើនណាស្រីស្នំរាប់តែម៉ឺនហើយកាមគុណសន្តិសន្ធប់ភ្លេងដូតតន្ត្រីរាល់តែថ្ងៃនៅតែគ្មានសេចក្តីត្រេកអរក្នុងរស់នៃកាមគុណសំបីបន្តិចដោយតក់ស្លុតនឹងការស្លាប់ចោះដែលប្រគុណម្ចាស់លោកប្រព្រឹត្តទៅដោយការប្រើប្រាស់បច្ច័យ4គ្រាន់តែញ៉ាំងជីវិតន្ត្រីឲ្យប្រព្រឹត្តទៅប៉ុណ្ណឹងហើយថាលោកញ៉ាំងតម្រេចឲ្យកើតឡើងយ៉ាងម៉េចបើលោកពិចារណាឃើញសេចក្តីស្លាប់គឺដោយអំណាចខ្មាំងទាំង5នៅក្នុងការងារគ្រឿងសត្រាវុធនិងផ្ដាច់ជីវិតលោកពិចារណាឃើញសេចក្តីស្លាប់នឹងផ្ដាច់ជីវិតន្ត្រីរបស់លោករាល់ថ្ងៃអញ្ចឹងឲ្យពិចារណាឃើញទុក្ខក្នុងវដ្តសង្សារដោយទរណកម្មដ៏ខ្លាំងក្លាយ៉ាងហ្នឹងឲ្យថាលោកមានតម្រេក្នុងកាមគុណយ៉ាងម៉េចទៅហ្នឹងដែលធ្វើឲ្យម្ចាស់ប្អូនបានដល់នៅប្រពុតប្រធោប្រសង់ជាទីពឹងទីរលឹកណាស្ដាប់ច្រើនណាព្រះបាទធម្មាសោកទូមានម្ចាស់ប្អូនហ្នឹងបានច្រើនណាហើយគឺថាជាដំណើរល្អណាត្រង់កន្លែងហ្នឹងណាទៀតហ្នឹងព្រះបីដូចជាព្រះបីដូចជាបរោះដែលធ្លាក់ទៅក្នុងរណ្ដៅតោងវើអញ្ចឹងហើយស្រាប់តែនៅពីលើខ្លានៅអង្គុយចាំហើយនៅពីក្រោមសិតតែអាសេរពឹសសិតតែកពើសិតតែសັບកាចហើយខ្សែដែលតោងនឹងឯងកណ្ដោលកំពុងតែកកេហើយខ្លួនអរហានឡើងមកខ្លានៅចាំពីលើពេលនោះខ្មុំដែលមានទឹកពោពេញហៀហូទៅខ្មុំនឯងស្រក់ទៅចំវត្តបរោះនឹងបរោះនឹងឯងហាមាត់ទទួលទឹកខ្មុំអត់មានដឹងរសជាតិទឹកខ្មុំផែនឆ្ងាញ់ទេព្រោះវាល្វីងវាខាវាខាស់កកអស់ហើយតក់ស្លាប់នឹងសេចក្តីស្លាប់មិនអាចឆ្ងាញ់នឹងរសទឹកខ្មុំដែលផ្អែមនោះបានដែរយ៉ាងណាកាលដែលបុគ្គលពិចារណាឃើញទោសនៃវដ្តសង្សារមិនអាចឆ្ងាញ់នឹងកាមគុណបានទេ
នឹងព្រោះរបស់ទាំងអស់នឹងឯងបានហើយក៏ត្រូវវិនិច្ឆ័យកន្លងផុតអស់ទៅកាមគុណក្នុងលោកណាទៀនមានការវិនិច្ឆ័យអស់ទៅជាទីបំផុតបានក៏ដូចជាអត់ព្រោះថាវាតាំងនៅក្នុងការប្រែប្រួលនឹងអញ្ចឹងក្នុងការពិចារណាចំពោះសង្ខារធម៌គឺមានទោសយ៉ាងប្រកបម្ល៉េះហើយសេចក្តីត្រេកអរដោយកាមគុណនឹងវារលត់ទៅវាស្ងប់រងាប់ទៅវាមិនចម្រើនឡើងទេដូច្នេះមិនមែនថាការអស់កិលេសនឹងដោយតែដេកឆ្អើភ្លើងឯណាការអស់កិលេសនឹងដោយឆ្លៀកស្មៅឆ្លៀកសបកឈើឬក៏ដោយដេកនឹងដេកនឹងបលាឬក៏អត់អាហារយ៉ាងណាឲ្យអស់កិលេសមិនមែនទេអស់កិលេសដោយបញ្ញាឃើញទោសនៃវដ្តសង្សារទៅអាចទៅបីលះបង់នៅកិលេសបាននឹងអញ្ចឹងបញ្យលរឿងអស់កិលេសនឹងមានហេតុមានផលត្រឹមត្រូវមានហេតុមានផលត្រឹមត្រូវពីព្រោះកិលេសអស់ដោយបញ្ញាទើបមានការប្រហារកិលេសនោះហើយបើអត់មានបញ្ញាទេកិលេសវាមិនអាចអស់បានដោយសារមិនមានបញ្ញាទេបើសិនជាដេកឆ្អើភ្លើងអស់កិលេសនោះប្រែតអស់កិលេសហើយឆេះរាល់តែថ្ងៃហ្នឹងបើសិនជាអត់បាយអស់កិលេសនោះប្រែតតែអត់បាយឬក៏អ្នកក្រក្រអត់បាយនោះក៏អស់កិលេសហើយនឹងអញ្ចឹងហើយបើមិនបរិភោគអាហារអស់កិលេសទេឬថាបរិភោគតែស្មៅផ្លែឈើនឹងហើយនាំឲ្យអស់កិលេសអញ្ចឹងសត្វដែលបរិភោគអាហារដែលជាផ្លែឈើជាអីនឹងអស់កិលេសដូច្នេះអានេះវាអត់មានរឿងហេតុផលអីទេនឹងអញ្ចឹងព្រោះការបរិសុទ្ធបានដោយបញ្ញាបញ្ញាយៈបរិសុទ្ធិតិទៀតនឹងសត្វបរិសុទ្ធបានដោយបញ្ញាមិនមែនរឿងការប្រព្រឹត្តបរិបត្តិដោយវិធីដតីទេបើអត់បាយវាគ្រាន់តែថាមិនមានកម្លាំងអំពីអាហារតែប៉ុណ្ណឹងប៉ុន្តែទោះជាយ៉ាងណាក៏ដោយអារម្មណ៍ក្នុងលោកវាជាគ្រឿងនាំឲ្យមានការប្រព្រឹត្តទៅដោយលោភៈទោសៈមោហៈនឹងអញ្ចឹងកាលណាបើមានហេតុបច្ច័យហើយពីព្រោះថាអនុស័យនៅតែមានដរាបណាមិនអាចដើម្បីថាកិលេសមិនមានមិនកើតឡើងនោះទេតើតែបញ្ញាដែលប្រព្រឹត្តទៅដើម្បីឃើញទោសនៃបញ្ញាខណ្ឌនេះពិតទៅអាចរលាស់ចោលនៅបញ្ញាខណ្ឌទៅអាចរត់អំពីបញ្ញាខណ្ឌដូចជារត់ចេញអំពីខ្មាំងអញ្ចឹងដូច្នេះវានៅក្នុងកម្លាំងនៃបញ្ញាដែលឧបការៈអំពីកុសលគ្រប់យ៉ាងការសង្រួមភ្នែកតិចចំណោះអណ្ដាតកាយចិត្តហើយក៏មានការប្រព្រឹត្តទៅដោយសិលដោយសមាធិដោយបញ្ញាហើយមានសតិប្បដ្ឋានបរិបត្តិប្រព្រឹត្តទៅដើម្បីអរិយមគ្គអង្គ8ប្រការនឹងក្រោយមកទៀតដែលមានសេចក្តីជ្រះថ្លាអញ្ចឹងទៅក៏បានទៅស្ដាប់ប្រធូលផ្ទាល់ណាព្រះម្ចាស់បងអូននឹងមានសេចក្តីជ្រះថ្លានឹងប្រធូលទៀតរហូតដល់ទៅសង្វេគក្នុងវត្តសង្សារនឹងសុំម្ចាស់បងបួសចាស់បងម្ដងនឹងយំសោកដែរណាបបាទធម្មាសោកមិនចង់ឲ្យម្ចាស់បងអូនទៅបួសទេប៉ុន្តែទោះជាយ៉ាងណាមិនអាចហាមឃាត់ម្ចាស់បងអូនបានក៏បួសដោយការប្រឹងប្រែងជាយាមរបស់ព្រះទេសធិរៈដែលជាបងអូនបង្កើតរបស់បបាទធម្មាសោកក៏បានជាព្រះរហន្តណាបាននៅអភិញ្ញាទៀតផងទៀតជាព្រះរហន្តបាននៅអភិញ្ញានឹងញ៉ាំងព្រះម្ចាស់បងនឹងឲ្យជ្រះថ្លាដោយឫទ្ធិអភិញ្ញារបស់ម្ចាស់ប្អូននឹងទៀតប៉ុន្តែក្រោយមកដែលរឿងជាបោកជាបាល់នៅក្នុងព្រះសាសនាពួកនិគ្រន្ធអន្តេរថៃបន្លំមកបួសធ្វើឲ្យភិក្ខុសង្ឃនឹងខានធ្វើបាល់សតកម្មច្រើនថ្ងៃហើយមានការរៀបចំដើម្បីបង្ក្រាបពួកនិគ្រន្ធអន្តេរថៃអីនឹងសម្បើណាស់
ហើយពួកវិក្រណ្ឌអន្តរថៃនឹងចិត្តតែមកផ្លោមហើយមានខ្លះដែលមិនបានមកបួសនឹងវាយកំតិចព្រះសទ្ធោប្រជាដីប្រពុតបរិមាអីអីនឹងវាយកំតិចកំទីបាទធម្មេសោកខឹងទាំងក្រោតខ្លាំងណាស់រហូតដល់ទៅបញ្ជាថាឲ្យសម្លាប់ពួកនិក្រណ្ឌអន្តរថៃមានការសម្លាប់និក្រណ្ឌអន្តរថៃក៏សម្បើមហើយក្នុងការសម្លាប់និក្រណ្ឌអន្តរថៃហ្នឹងក្នុងការនោះគេសម្លាប់ច្រឡំទៅលើម្ចាស់ប្អូនហ្នឹងដោយក្នុងការនោះម្ចាស់ប្អូនឈឺអាពាធខ្លាំងដល់អាពាធខ្លាំងអញ្ចឹងទៅមិនបានធ្វើនៅកិច្ចអីឲ្យបានសមរម្យជាសមណៈដោយការស្លៀកស្បង់ប្រដាប់ជ័យវរព្រមទាំងព្រះកេសាអីហ្នឹងក៏ខ្មៅវែងមកណាទៀតដោយត្រង់អាពាធហើយមានអធិស្ស្រ័យនៅមួយអង្គអញ្ចឹងទៅក៏ពេលមួយដែលព្រះតេជធិរៈនឹងជាព្រះអរហន្តហើយនឹងទ្រង់សឹងទៅដោយអាពាធណាមានទ្រង់ត្រីអការៈដូចនិក្រន់អញ្ចឹងហើយក្នុងកាលនោះព្រះបាទធម្មេសោកចេញព្រះរាជបញ្ជាថាអ្នកណាសម្លាប់និក្រន់បានឲ្យមាសឆ្ដោម្ដុំមានអីពួករាជបរោះដែលរស់សម្លាប់ពួកនិក្រន់នឹងដល់ទៅឃើញព្រះតេជធិរៈនឹងឯងកាត់ក្បាលព្រះតេជធិរៈយកមកណាទៀតបាទធម្មេសោកគ្រាន់តែឃើញស្គាល់ជាម្ចាស់ប្អូននឹងយំសោយសោកតែទុកក្តៅក្រហាយមែនទែនតាល់តែបានទៅសួរព្រះមោគ្គល្លីបតតតិសធិរៈទៅបានព្រះធិរៈនឹងជួយបញ្ញាយបញ្យលថារឿងនេះមិនមែនជាចេតនាដោយត្រង់ដោយជាពោះបុគ្គលដែលជាព្រះអរហន្តជាព្រះសង្ឃរតនៈទេព្រោះថាមហាបពិតសំដៅចំពោះតែពួកនិក្រន់តែប៉ុណ្ណោះអានេះវាខុសពីយោគវាខុសសំដៅដែរណាទៀតតែគឺសំដៅទៅលើពួកនិក្រន់ហើយដល់ទៅអ្នកដែលស្លាប់នោះមិនមែននិក្រន់អាហ្នឹងវាខុសសំដៅអញ្ចឹងវាមិនអាចជាបាណារិបាតដល់ព្រះរាជាទេប៉ុន្តែព្រះរាជានៅតែមានសេចក្តីកង្វល់តាមប្រតិយ៉ាងដែរដោយថារឿងហ្នឹងវាប្ររពមកពីព្រះអង្គហ្នឹងហើយក្រោយមកនោះសាកសួរបញ្ហាធัวដល់ព្រះភិក្ខុសង្ឃដើម្បីជ្រើសរើសណាដែលជានិក្រន់ណាដែលមិនមែនជានិក្រន់ហ្នឹងវឹកវល់សម្បើមដែរណាទៀតលោកបួសសម្បើណាប្របាធម្មាសោកនឹងចាត់ចែងជាមួយនឹងព្រះអរហន្តជាមួយនឹងព្រះមោគ្គល្លីបតតិសធិរៈអីហ្នឹងទូបញ្ហាធัวទៅមិនមែនជាប្រសង់រតនៈបណ្ឌិញចេញអីចឹងទៅក្រោយមកនឹងឈប់សម្លាប់ហើយព្រោះកើតរឿងកដៅកាហាយដោយសារសម្លាប់ចំលើម្ចាស់ប្អូនបង្កើតណាជាព្រះអរហន្តណាទៀតនឹងចឹងបណ្ឌិញចេញអស់សពគ្រប់ទៅច្រើនរួយអ្នកណាពួកនេះគ្រាន់តែមកផ្លោមបួសហ្នឹងហូតបានរៀបចំក្រោយនឹងឯងជាតកយៈសង្ឃេយានីនោះមានការឧបត្ថម្ភយ៉ាងសម្បើមអំពីព្រះរាជាបាទធម្មាសោកនៅក្នុងតតិយសង្គាយនីហើយរឿងនេះវាមានជាប់ទាក់ទងនឹងព្រះពោធិព្រឹកណាទានកណាគុណម្ចាស់ព្រះពោធិព្រឹកគឺជាដើមរុក្ខជាតិដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងនៅក្រោមដើមឈើណាដើមឈើនោះមានឈ្មោះថាដើមពោគឺសម្ដៅយកដើមឈើដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងបាននៅសពញ្ញត្តិញាណនៅក្រោមដើមឈើនោះឯងហៅថាដើមពោអញ្ចឹងទៅព្រះសម្មាសម្ពុទ្ធអង្គខ្លះមុនក៏ត្រាស់ក្រោមដើមឫស្សីអីអញ្ចឹងទៅឬដើមកន្ទួតព្រៃអញ្ចឹងឬក៏ដើមស្ដៅឬក៏ដើមឈើផ្សេងផ្សេងទៀតច្រើនណាស់ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះសមណៈគោដំរមទូនៃយើងត្រាស់នៅក្រោមដើមអសត្តព្រឹកក្នុងសម័យហ្នឹងគេហៅថាដើមអសត្តព្រឹក
អសជើងសតជើងខទៀតបើតាមកាត់បត់បលៃនឹងទៅអសៈប្រែថាសេះអដ្ឋប្រែថាប្រយោជន៍តែទៀតដើមឈើនឹងមានប្រយោជន៍ដល់សេះនឹងអញ្ចឹងហៅដើមឈើហ្នឹងហើយព្រះអង្គទ្រង់ត្រាស់ក្រោមដើមហ្នឹងហើយយើងសប្ដីហៅដើមហ្នឹងថាដើមពោដោយសំដៅនៅលើដើមហ្នឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងនៅក្រោមដើមឈើហ្នឹងហើយដើមពោធិព្រឹកហ្នឹងណាជាសហជាតិគឺកើតព្រមគ្នានឹងព្រះបរមពោធិសត្វក្នុងការដែលព្រះអង្គទ្រង់ប្រសូតចាកប្រគល់នៃប្រវរមេតាហ្នឹងជាមួយនឹងព្រះអនន្តក៏ប្រសូតថ្ងៃហ្នឹងព្រះនាងទុនពាយសោធរាក៏ប្រសូតថ្ងៃហ្នឹងអញ្ចឹងឆន្ទអាមាត្យកឡុតេជីអាមាត្យក៏បានកើតក្នុងថ្ងៃហ្នឹងសេះកន្តកៈដែលជាជំនិះព្រះអង្គស្ដេចយាងទៅបួសក៏កើតថ្ងៃក្នុងថ្ងៃហ្នឹងកំណត់ទ្របដែលសម្រាប់ជាស្ដេចចក្រហ្នឹងក៏កើតមានក្នុងថ្ងៃហ្នឹងហើយដើមពោហ្នឹងក៏បានដុះក្នុងថ្ងៃនឹងដែរហ្នឹងរហូតដល់ព្រះអង្គមានប្រជជនបាន35ទៀត35វស្សាហ្នឹងបានត្រាស់ដឹងនៅក្រោមដើមហ្នឹងនៅពេលដែលព្រះអង្គទ្រង់ត្រាស់បែបប្រភពទៅកាន់ទិសបោសោយនៅវិមុតិសុខអស់7ថ្ងៃបន្ទាប់ពីត្រាស់ដឹងហើយរួចទៅសប្តាហ៍ទី2ព្រះអង្គទ្រង់ស្ដេចជាងមកប្រតិស្ថានឈូទ្រង់ប្រថាប់ឈូនៅទិសខាងកើតដើមពោធិព្រឹកហ្នឹងណាប្រមាណជា50ម៉ែត្រហើយព្រះអង្គទ្រង់បើកបណេតសម្លឹងមើលដើមពោហ្នឹង7យប់7ថ្ងៃទៅនឹងមួយសប្តាហ៍ហ្នឹងគឺដោយព្រះអង្គទ្រង់ទតនៅដើមពោដែលព្រះអង្គគង់ក្រោមដើមពោហ្នឹងហើយត្រាស់ដឹងហើយដើមពោហ្នឹងក៏មានអាយុរហូតមកព្រះអង្គទ្រង់បរិនិព្វានទៅហើយនឹងក៏ដោយដល់សម័យនៃព្រះបាទធម្មាសោកនឹងបានជាង200ឆ្នាំហើយនឹងព្រះបាទធម្មាសោកនឹងតែងតែពេញរាជហឫទ័យនឹងដើមពោធិព្រឹកនឹងណានៅពេលដែលព្រះរាជាបានរៀបចំឆ្លងនៅប្រជេតដី84,000ឲ្យសម្រេចបន់ឆ្លងនឹងក្នុងថ្ងៃតែមួយណាគឺមានការប្រកាសនៅពិធីបុណ្យនឹងធំក្នុងសម័យឆ្លងបច្ច័យដី84,000ហ្នឹងសម្រាប់ក្នុងថ្ងៃមួយដោយពិធីបុណ្យឆ្លងហើយចាប់តាំងពីថ្ងៃហ្នឹងមកគឺព្រះអង្គពេញព្រះរាជហឫទ័យនឹងដើមពោធិព្រឹកហ្នឹងដោយនឹករលឹកគុណព្រះសម្មាសម្ពុទ្ធមានបៃតេដោយពុទ្ធានុសតិនឹងរឿយរឿយព្រះអង្គគង់ជាសមាធិដោយអាស្រ័យគុណព្រះសម្មាសម្ពុទ្ធជាអារម្មណ៍ហ្នឹងនៅរហូតមួយសប្តាហ៍ឬក៏ពីរសប្តាហ៍ព្រះអង្គមានការកសាងនៅរតនបល្ល័ង្កហៅថាវគ្គជីរាសនៈណាទៀតគឺកន្លែងដែលព្រះអង្គទ្រង់គង់ត្រាស់ដឹងនឹងនៅទិសខាងកើតដើមពោហ្នឹងហើយនៅរហូតដល់សប្តាហ៍ថ្ងៃហ្នឹងហ្នឹងដោយអំណាចការដែលព្រះរាជាជ្រះថ្លាសុខសួនក្នុងព្រះពុទ្ធសាសនាចម្រើននៅពុទ្ធានុសតិរឿយរឿយជួនកាលប្រគល់រាជកិច្ចនឹងកលាស់ខែអីចឹងទៅមួយខែអីចឹងទៅឲ្យដល់រាជបរោះចាត់ចែងកិច្ចការជំនួសទៅព្រះអង្គមកស្ងប់ស្ងាត់លះបង់នៅសេចក្តីកង្វល់ត្រង់តែមានអ្នកនាំយកអាហារចង្ហាន់កាយាស្ងោយនឹងយកមកសោយ
ចឹងទៅហើយក៏សប្បាយទៅទីនៅដោយសេចក្តីក្នុងការពិចារណាគុណព្រះសម្មាសម្ពុទ្ធហ្នឹងហើយក្នុងកាលនោះមានមហេសីដែលធ្លាប់ជាទីពេញបតីរបស់ព្រះរាជាទៀតដែលជាមហេសីបន្តបតបមកទី4ឈ្មោះនាងមហេសន្តរីមហេសន្តរីសសេមូហោសអីហើយសន្តរីទៅសសសអុណូចន្ទោរោសអីមហេសន្តរីមហេសីហ្នឹងដែលបានធ្វើឲ្យដើមពោធិព្រឹក្សទី1ស្លាប់ទៀតមហេសីទី4ហ្នឹងគេហៅម្យ៉ាងទៀតថានាងតេសរក្សិតានាងតេសរក្សិតាមហេសីទី4ហ្នឹងជាទីស្រឡាញ់ពេញព្រះរាជអាជ្ញាពេញព្រះរាជអាបតីនៃព្រះបាទពិនពិសាហ្នឹងដោយសារនាងអសន្ធិមេត្តាហ្នឹងស្លាប់ហើយពីមុននាងអសន្ធិមេត្តានឹងជាអគ្គមហេសីជាទីពេញព្រះរាជអហប្រតិយនៃបាទណាធម្មិសោកណាទៀតបាទធម្មិសោកណាខ្លាំងខ្លាណាប៉ុន្តែក្រោយមកនេះបាននាងទី4នេះព្រះអង្គស្រឡាញ់ជាងគេហើយដល់អញ្ចឹងទៅនាងទី4ហ្នឹងក៏ចិត្តនឹកនឹកព្រះស្វាមីនឹកត្រង់ដែលថាទៅបាត់ច្រើនថ្ងៃហ៎មកទឹកកលាស់ខែអីអញ្ចឹងយូរហើយទៅនៅឯណាទៅនៅទៅដើមពោហ្នឹងទៅអញ្ចឹងទៅក៏កើទៅជាចិត្តខឹងដើមពោហ្នឹងឲ្យនាងអ្នកកេរីហ្នឹងមករតនាជាងបាទធម្មាសោកព្រះស្វាមីហ្នឹងទៅព្រះរាជាធ្វើមិនដឹងមិនទៅតាមការយាងការអីទេពួកសបាយបតីរីករាយនៅនឹងដើមពោហ្នឹងគឺថាញ៉ាំងបតីព្រះអង្គឲ្យរីករាយមកទៅណាទៀតមិនដូចជាកន្លែងដើមពោទីព្រឹកហ្នឹងទេដល់ទៅនាងលក្ខរាមកយាងស្ដាច់ទៅអត់ទៅអញ្ចឹងធ្វើឲ្យនាងមហេសន្តរីណាឬនាងតេសរក្សិតានឹងខឹងចំណែនឈ្នានេះរិះយ៉ាងដើមពោហ្នឹងបណ្ដោយទេខឹងតោះចិត្តនឹងដើមពោហ្នឹងរហូតដល់ថាបើយើងមិនធ្វើឲ្យដើមពោហ្នឹងស្លាប់ទេមុខតែព្រះជានឹងមិនបានមកនៅជាមួយអញទេតែនៅជាមួយដើមពោហ្នឹងក៏បានឲ្យនាងស្នំនាងស្នំចិត្តដិតហ្នឹងឈ្មោះនាងនិករិយនូកូរីហ្នឹងឲ្យលួចយកទៀតស្នំពលយកមកឲ្យមិនតន់ចាត់ចែងអីទេឲ្យជួយបំរើផ្កាប់គុណព្រះស្វាមីសិនរហូតដល់ព្រះស្វាមីនឹងក៏ស្គាល់ពីមុនមកហើយក៏ទុកចិត្តទុកបតីដល់ទៅពេលដល់ការពិចារណាគុណព្រះសម្មាសម្ពុទ្ធដើម្បីនៅដោយសេចក្តីក្នុងបាមកជាអញ្ចឹងទៅបិទ្ធនៅស្ងប់ស្ងាត់ក្នុងទីកន្លែងព្រះអង្គអញ្ចឹងទៅនាងអ្នកកេរានឹងឯងយកថ្នាំពុលលាយជាមួយទឹកក្តៅចាក់ជុំវិញដើមពោនឹងចឹងដល់ទៅមិនបានប្រមាណថ្ងៃផងស្រាប់តែដើមពោនឹងរញោមស្លឹកហើយនាងអ្នកករាហ្នឹងធ្វើជាមិនដឹងនៅម្រើព្រះរាជាអញ្ចឹងរួចទៅព្រះរាជាហ្នឹងឃើញដើមពោរញោមស្លឹកអញ្ចឹងកើតសេចក្តីក្តៅក្រហាយទាំងក្តីក្តៅក្រហាយក្នុងប្រទេសហ្នឹងនឹកឃើញថាបាបកម្មដែលអញធ្វើពីមុនមកច្រើនណាបាបកម្មហ្នឹងណាព្រះម្ចាស់ប្អូនអញជាព្រះរហន្តក៏ត្រូវអស់វិជ្ជាដោយសារតែរឿងរបស់អញហ្នឹងហើយមនុស្ស
ស្លាប់ច្រើនណាស់ទាំងបងប្អូនបង្កើតរួមបីដានឹងហើយអ្នកនគរដែលទៅច្បាំងទៅអីនឹងស្លាប់គេអស់ទាំងរាប់សែនរាប់សែនអ្នកពិតជាបាបប្រចាំបាស់អញក្រាស់ហើយហើយដើមពោដែលត្រូវរញោមស្លាប់នេះមិនគឺមកពីអីទេគឺមកអំពីបាបកម្មរបស់អញដែលធ្វើច្រើននឹងហើយនេះគឺជានិមិត្តអាក្រក់ដែលអញនេះឯងជាបុគ្គលបាបបុគ្គលលមក់អាក្រក់មកនៅក្នុងទីកន្លែងនេះធ្វើឲ្យដើមពោនឹងត្រូវស្លាប់ដោយសារតែបាបកម្មរបស់អាត្មាអញឆ្លាក់ទៅទេទៀតត្រង់ស្ដេចជាងទៅកាន់ព្រះបរមរាជវាំងវិញទៅជួបជាមួយនឹងរឿងទេសៈរក្សិតានាងមហេសន្ធរីនឹងនាងនោះសុបាយអរអើអញឃើញនឹងត្រូវហើយបានព្រះរាជាស្ដេចយាងមករកអញវិញប៉ុន្តែខកបំណងសោះទៀតព្រះរាជាមានទឹកប្រទេសស្លឹកសយ័តសយ៉ងអស់ហើយអត់មានប្រភពអីដើម្បីរីករាយជាមួយនឹងនាងមហេសីណាស្នំណាទាំងអស់គង់ជញ្ជក់ជញ្ជឹងរហូតដល់សោយអីអត់បានសោយអីអត់កើតសោយអីក៏មិនបានសោយអីក៏មិនកើតរហូតលះហិតដាក់ហើយដល់ទៅដួលសន្លប់ទៀតនឹកស្លឹកប្រទេសរហូតនឹកឃើញដែរអញធ្វើបន់ច្រើននេះសុបាយរីករាយហើយណាប៉ុន្តែมันអាចថាយកមកស៊ូបានជាមួយនឹងបាបកម្មដែលអញធ្វើហើយទេបានជានិមិត្តអាក្រក់កើតដល់អាត្មាអញរបស់ដែលស្រឡាញ់ណាស់ហើយទៅជានិមិត្តអាក្រក់គឺថាតក់ផ្លត់ណាស់ទេមិនថានរណាណែនៃអីទេរឿងបុគ្គលដែលនៅមានគេលេះស្រឡាញ់ខ្លួនខ្លាំងក៏កើតទុក្ខខ្លាំងចឹងដែរដល់ទៅពេលដួលសន្លប់ទៅព្រះនាងណាហើយសន្តរីណាណាស្រីកាជិនីនៅដោយចិត្តរិះជាអីទៅសំណោះតោះនឹងដើមពោទៀនមិឆាទិដ្ឋិអក្រក់ក្រៃហើយបានមកតកង3ព្រះរាជានឹងយកទៅច្រពពភៈដោយចិត្តសគន្ធវិរីហើយមានស្មារតីដល់វិញទៅព្រះរាជានឹងហើយនាងទេសៈរជតានឹងជាមហេសីទី4ណាទៀនរបស់សម្បត្តិធម្មាសោកក៏នឹកឃើញថាបើអញមិនក្រាបទូលព្រះអង្គឲ្យជ្រាបរឿងពិតនេះទេព្រះរាជាមកទៅសោយទីបង្គួតយ៉ាងពិតប្រកបអត់សង្ស័យទេហើយអញធ្វើអញ្ចឹងចង់ឲ្យព្រះអង្គសប្បាយជាមួយអញហើយបើសោយទីបង្គួតទៅអញ្ចឹងគឺអញត្រូវតែប្រាប់ការពិតដើម្បីឲ្យព្រះអង្គនឹងបានសប្បាយប្រទីឡើងវិញដល់ទៅព្រះអង្គមានស្មារតីជ្រួលបួលហើយក៏ក្រាបទូលដំណឹងការពិតពីដើមពោដែលស្លាប់នឹងអំពីអាស្ថាដៃរបស់ខ្លួនមិនមែនរឿងរបស់ព្រះអង្គទេគឺដោយសារខ្ញុំម្ចាស់នឹងឯងបែកអំពីព្រះអង្គទៅអាឡោះអាឡៃនឹងព្រះអង្គចង់ឲ្យព្រះអង្គនៅរួមជាមួយខ្ញុំម្ចាស់បានជាខ្ញុំប្រើវិធីដូចនេះព្រះរាជាបានដឹងដំណឹងប៉ុណ្ណឹងអរប៉ុណ្ណាទៅទៀតខ្ញុំម្ចាស់ញាតិញោមអរណាសប្បាយណាស់សប្បាយប្រទីមែនទេនឹកឃើញថារឿងនេះវាជារឿងល្អដែលខ្លួនបានធ្វើបន់ខ្លួនទៅនៅដើមពោហ្នឹងគឺជារឿងល្អពិតហើយមិនមែនជារឿងដែលធ្វើឲ្យដើមពោហ្នឹងស្លាប់ទេរឿងនេះគឺរឿងអ្នកដតីដល់អញ្ចឹងព្រះអង្គកាត់នៅសេចក្តីក្តៅក្រហាយនឹកព្រួយប្រទេសសັບគ្រប់សបាយប្រទេសហើយអត់យកទោសអីនាងតេសៈរក្សិតាហ្នឹងទេអត់ភ្លេចយកទោសនាងហ្នឹងទៅអត់តែដោយនាងហ្នឹងប្រាប់ការពិតដល់អាត្មាអញទៅអាត្មាអញហ្នឹងឯងផុតនៅសេចក្តីទុក្ខសោកកង្វល់ហ្នឹងអញ្ចឹងមានបាននៅជាមួយនាងមហេសន្ធរីហ្នឹងឯណាបានវិលត្រឡប់លើកកងតបកងពលអាមាត្យហ្នឹងមកកាន់ទីដើមពោធិ៍ព្រឹកនៅពុទ្ធគយាណានៅក្នុងគយាសីស័កប្រទេសហ្នឹងហើយក៏រៀបចំកោះកកាយនៅដើមពោធិ៍ដែលស្លាប់ទៅហើយហ្នឹង
ហើយក៏មានការចាត់ចែងរៀបចំដីនឹងឲ្យរៀបស្មើរឹតយកទឹកដោះគោពីមេគោ100មេយកមកចាក់នៅនឹងដីនឹងយកទឹកដោះស្រស់ស្រស់មកចាក់ដើម្បីបន្សាបពុលជាតិពុលហើយទុកឲ្យបានល្អដឹងថាអស់ជាតិពុលហើយណាទៀតនឹងអញ្ចឹងទៅព្រះរាជាក៏បានគង់ប្រថាប់តាំងសច្ចាមីខ្ញុំប្រកណ្ណខ្ញុំបាទនឹងបានសិក្សានៅក្នុងសិភើរបស់ភិក្ខុមហាសវណ្ណដែលលោកគង់នៅវត្តពុទ្ធរង្សីម៉ែលប៊នប្រទេសអូស្ត្រាលីលោកបានប្រែចេញអំពីប្រវត្តិសាស្ត្រដើមពោដែលលោកបាននិមន្តទៅកាន់ពុទ្ធគយាប្រវត្តិសាស្ត្រដើមពោនឹងឯងនៅតំកល់ក្នុងទីប្រទេសពុទ្ធគយាហ្នឹងលោកបានប្រែចេញអំពីប្រវត្តិសាស្ត្រដើមពោនឹងឯងមកជាសិភើប្រវត្តិពោធិព្រឹកជាភាសាអង់គ្លេសហើយនិងភាសាខ្មែរនឹងហើយបានជាធម្មទានខ្ញុំកណាខ្ញុំបាទក៏បានសិក្សាទៅឃើញថាជារឿងថ្មីមួយដែលមិនធ្លាប់បានដឹងមិនធ្លាប់បានជ្រាបគ្រាន់តែធ្លាប់ឮកាលដែលខ្ញុំកណាខ្ញុំបាទទៅថ្វាយបង្គំដើមពោធិព្រឹកនឹងដឹងថាជាដើមពោទី4តែប៉ុណ្ណោះតែមិនបានជាសិក្សាឲ្យបានជ្រាបដំណឹងដឹងថាទី1នឹងយ៉ាងណាមានប្រវត្តិយ៉ាងម៉េចទី2ទី3ហើយនិងទី4នឹងយ៉ាងណាឥឡូវកណាគុនចាស់ក៏បីបានជ្រាបតទៅដើម្បីជាឧបការៈមួយដល់ព្រះពុទ្ធសាសនាយើងសម្បើមដែរដែលខ្ញុំកណាខ្ញុំបាទពិចារណាទៅគឺចំពោះដើមពោធិព្រឹកទី1នេះណាទានរាប់អាយុតាំងពីកើតដំណើរនឹងព្រះបរមពោធិសត្វមករហូតដល់ពេលស្លាប់ដោយស្នាដៃរបស់នាងមហេសិន្ទរីនេះមានអាយុ352ឆ្នាំទៀតណា352ឆ្នាំក្នុងពុទ្ធសករាជ272រ352ដល់80ចេញទៅគឺពុទ្ធសករាជ272គឺត្រូវស្លាប់ដើមពោហ្នឹងហ្នឹងបានចាប់ផ្ដើមព្រះបាទធម្មាសោកដែលបានជ្រាបដំណឹងអញ្ចឹងព្រះអង្គឈប់ភ័យឈប់ព្រួយឈប់កង្វល់នឹងបាបកម្មរបស់ព្រះអង្គដែលធ្វើហើយថានឹងមាននិមិត្តអាក្រក់អីដល់ព្រះអង្គអញ្ចឹងព្រះអង្គរៀបចំដីនឹងឲ្យបានស្អាតរួចទៅក៏គង់ធ្វើសមាធិទៀតតាំងសច្ចាធិដ្ឋានដោយមានគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអារម្មណ៍មួយអន្លើដោយការបដិញ្ញាថាបើមិនមានដើមពោជាថ្មីដោះទេគឺខ្ញុំព្រះអង្គម្ចាស់សុខចិត្តបូជាជីវិតថ្វាយព្រះរតនត្រ័យគឺមិនក្រោកទៅទីដទៃគឺសុខចិត្តស្លាប់នៅមួយកន្លែងអង្គុយហ្នឹងនឹងបើមិនមានដើមពោដោះនឹងអត់ខ្ចីរស់ដើមពោឯណាឯណីយកមកដាំទេទៀតនឹងអត់ខ្ចីរស់យកមកដាំទេគឺថាតាំងសច្ចាភិដ្ឋានដោយមានជំនឿជឿលើបុណ្យរបស់ព្រះរាជាខ្លួនព្រះអង្គដែលធ្លាប់ធ្វើច្រើនមកហើយកសាងបច្ចេកដីក៏ច្រើនឧបត្ថម្ភនៅសង្គាយនីអីក៏ច្រើនសន្ធឹកសន្ធាប់ណាទៀតនឹងបានសង្គាយនីទី3អីហ្នឹងរួចហើយព្រោះបានបញ្ជូនធម្មទូតទៅសកស្ាយសាសនាហើយមានទាំងដើមពោធិព្រឹកនឹងនាំយកទៅដាំនៅសិរីលង្កាបើតាមដំណើរដើមពោដែលយកទៅដាំនៅសិរីលង្កាហ្នឹងថាផ្សំទៅដោយមេឃផងទៀតហ្នឹងហើយដល់ទៅពេលមិនបានប្រមាណថ្ងៃដោយសច្ចាធិដ្ឋានរបស់បាទធម្មាសោកទៅទៀត
ដើមពោស្រាប់តែដោះឡើងកន្លែងដែលនៅកន្លែងដើមពោទី1ទាំងដោះចេញពីដីមកស្រស់ស្រស់អញ្ចឹងហើយព្រះរាជាអរប៉ុណ្ណាទៅអរសម្បើមកមានប្រតិរាជរេថាដើមពោទី2ហ្នឹងគឺថាគឺបោះយើងហ្មងដូចថាបោះអាត្មាអញអញ្ចឹងហ្មងដល់ដោយអំណាចសច្ចាធិដ្ឋានដើមពោទី2ណាចឹងបានដោះមកអញ្ចឹងទៅព្រះរាជាចាត់ចែងឲ្យធ្វើកំផែងការពារនឹងមាំតំណាអត់ឲ្យអ្នកណាចូលតពីតពះទេចូលឆែកឆេមើលខែងនោះយកឆ្នាំពុលឆ្នាំអីហ្នឹងទៅចាក់ឲ្យស្លាប់ឲ្យងាប់អីទៀតដូចមុនហ្នឹងការពារសម្បើមណាស់ហើយព្រះរាជាក៏បញ្ជូនកាន់តែច្រើនទៅក៏នៅសบายរីករាយនឹងដើមពោហ្នឹងរឹងរឹតតែជ្រះថ្លាជាងមុនទៅទៀតទៀតហ្នឹងដូចថាដើមពោទី2ហ្នឹងគឺដោយអំណាចសច្ចាសច្ចាធិដ្ឋានរបស់ព្រះអង្គនឹងរហូតដល់ទៅព្រះរាជាសោយទីបង្គត់ណាទៀតរឿងព្រះបាទធម្មាសោកសោយទីបង្គត់នឹងក៏ជារឿងកំសត់ដែរទៀតហើយនាងតេសរិយសិតានឹងពេលនឹងគឺព្រះអង្គមិនបានប្រហារជីវិតទេប៉ុន្តែរឿងក្រោយមកត្រំអត់បានទៀតត្រូវបហាជីវិតតតែបានណានាងទេសរៈសេតាហ្នឹងដោយមានតំណាលអំពីព្រះរាជបុត្ររបស់បាទពេលមិសាមួយព្រះអង្គព្រះនាមកុនីលៈកុនីលៈហ្នឹងគឺជាបុត្ររបស់ព្រះនាងអសន្ធិមេត្តាហ្នឹងឯងដែលព្រះនាងអសន្ធិមេត្តាស្លាប់ទៅនៅមានព្រះរាជបុត្រកុនីលៈហ្នឹងមានបណេតស្អាតដាក់ឈ្មោះតាមបាក់សីឈ្មោះបាសីឈ្មោះកុនីលៈហ្នឹងគឺភ្នែកស្អាតហើយព្រះរាជបុត្រហ្នឹងមានបណេតស្អាតដូចបាសីហ្នឹងក៏ដាក់ឈ្មោះតាមបាសីហ្នឹងកុនីលៈហ្នឹងហើយឆ្លាតវាងវៃហ្នឹងដល់តែពេលធំឡើងក៏បានអភិសេកជាមួយនឹងនាងកញ្ញាមេលាកញ្ញាមេលាប្រែមកថាភួងផ្កាមាសណាទៀតកញ្ញាប្រែថាមាសភួងផ្កាមាសហ្នឹងបានជាណែសីនៃព្រះរាជបុត្រកុនីលៈហ្នឹងប៉ុន្តែមានរឿងអាផបមួយត្រង់ដែលនាងតេសរិយសិតានេះដែលជាម៉ែសីទី4នៃបាធម្មាសោកនេះដែលកុនីលៈនេះចាត់ទុកថាដូចជាម្ដាយបង្កើតដែរណាព្រោះត្រូវជាម្ដាយដូចថាម្ដាយចង់យើងសពថ្ងៃហៅម្ដាយចង់អញ្ចឹងព្រោះម្ដាយរបស់កុនីលៈហ្នឹងគឺព្រះនាងអសន្ធិមេត្តាហើយក្រោយមកទី4ហ្នឹងគឺនាងតេសរិយសិតាទៀតពេលមួយចូលទៅក្នុងបន្ទប់ដែលព្រះរាជាអត់នៅឆ្លាញ់កុនីលៈណាស្ទុះទៅអោបកុនីលៈពោលរៀបរាប់ថាកុនីលៈហ្នឹងស្អាតចេះចុះបបួលកុនីលៈហ្នឹងឯងទៅដោយអសធម្មផ្សេងៗកុនីលៈស្ដីឲ្យទៀតស្ដីថាទុកដូចជាម្ដាយអីអីអញ្ចឹងណាមិនត្រូវប្រព្រឹត្តនៅអធម៌អីផ្សេងៗអញ្ចឹងរហូតដល់ទៅចងគំនុំខឹងថាបើមានឱកាសយើងនឹងសម្លាប់ណែឯងនឹងខឹងណាខឹងដែលកុនីលៈស្ដីឲ្យនឹងថ្ងៃក្រោយមករោគវិធីមិនបានដល់សម្លាប់ទេទៀតតែរោគវិធីខ្វេះភ្នែករបស់កុនីលៈកុនីលៈនឹងនៅពេលដែលព្រះបិតាបាននាំទៅក្រាបថ្វាយបង្គំព្រះយុសធិរៈទៀតព្រះយុសធិរៈហ្នឹងក៏ជាចម្បងជាអធិបតីក្នុងការរៀបចំតតិយសង្គយនីហ្នឹងដែរព្រះយុសធិរៈជាព្រះរហន្តបានជ្រាបថាកុនីលៈហ្នឹងឯងនឹងត្រូវពិការភ្នែកណា
ប៉ុន្តែមិនបានក្រាបទូលដំណឹងនឹងទេគ្រាន់តែសំឱកាសសម្ដែងព្រះធម៌ប្រទានធម៌ឲ្យកុនាលៈនឹងចេះពិចារណាថាភ្នែកនេះជាទីតាំងនៃសេចក្តីទុក្ខជារបស់សូន្យជារបស់តទេជារបស់បែកធ្លាយឲ្យកុនាលៈនឹងចេះពិចារណាតាំងតែពីនឹងមកទៀតថ្ងៃក្រោយដែលចេញទៅនៅជនបទដោយក្នុងការនោះថាទៅបង្ក្រាបស្ត្រីដល់ទៅណាពួកអ្នកស្រុកទាំងអស់នឹងឯងថាយើងខ្ញុំមិនមែនជាស្ត្រីទេប៉ុន្តែយើងខ្ញុំបះបោនេះដោយសារបះបោជាមួយនឹងណែមានមន្ត្រីនៅក្នុងស្រុកនឹងឯងធ្វើនៅអំពើអាក្រក់ណាពួកយើងខ្ញុំបះបោនឹងមន្ត្រីអាក្រក់នឹងទេតែខ្ញុំម្ចាស់នឹងនៅតែជាប្រជារាស្ត្រដ៏ល្អរបស់ព្រះរាជាអញ្ចឹងទៅក៏បានលើកតម្កើងកុនាលៈនឹងឲ្យនៅជាធំដើម្បីទំនុកបំរុងសពគ្រប់ស្រឡាញ់កុនាលៈនឹងណាអ្នកស្រុកទាំងអស់នឹងក៏នៅគង់សុបាយជាមួយអ្នកស្រុកទៅក្រោយមកនាងទេសរសិតានេះខ្លែងសារថាប្របីដានឹងឲ្យខ្វេះភ្នែកហើយសានឹងទៅប្រថាប់ត្រានឹងបតនរបស់ព្រះរាជាបតនព្រះរាជានឹងគឺបានជាត្រាក្នុងសម័យហ្នឹងព្រះបាទធម្មាសោកណាទៀតនៅពេលដែលព្រះរាជាទ្រង់ផ្ទំលក់ណាទៅធ្វើម៉េចឲ្យបានត្រាព្រះរាជាថាត្រូវខ្វេះភ្នែកព្រះរាជបុត្រព្រះរាជានឹងទ្រង់សបិនប្រមាណលើកហើយថាស្មាតនឹងចាក់ភ្នែកទាំងពីររបស់កូនភ្នាក់កញ្ញេងកញ្ញាម្ដងហើយថាកូននឹងឯងស្អកវែងអង្គុយកដោចកដែងអីណាយល់សពច្រើនលើកហ่าដល់ទៅពេលនឹងអ្នកស្រុកអត់ហ៊ាននេះអត់ហ៊ានធ្វើតាមអត់ហ៊ានធ្វើតាមព្រះរាជសារនឹងទេដោយស្រឡាញ់ព្រះកុនាលៈនឹងបន្តែក្រោយមកទៀតបាបកម្មដែលត្រូវឲ្យផលណាបាបកម្មត្រូវឲ្យផលកាលពីជាតិមុនកើតជាព្រានទៀតបានចាប់នរឹកបានដែលទឹកកកធ្លាក់ចូលទៅនៅក្នុងកាហេមួយចាប់បានប្រមាណ500សត្វហើយអត់ស្នាប់ទាំងអស់ទេខ្វេះភ្នែកសត្វនឹងលេងហ្មងទៅខ្វេះឲ្យនៅរស់ឲ្យបរិភោគទៅអីទៅថ្ងៃមួយទៅបាបកម្មនឹងឲ្យផលច្រើនទៀតមកទៀតនឹងគឺថាការពារអត់បាននេះស្រាប់តែមានណែព្រៀមសមុំសមើឯណាមកវិណាទេថាមកសុំភ្នែកហើយកប់ជូនពេលហ្នឹងកុនាលៈហ្នឹងបានដឹងតំណឹងហ្នឹងលាក់មិនចិត្តនោះសាហ្នឹងលាក់ចុះលាក់ឡើងបានឃើញតែបានឃើញអញ្ចឹងទៅឲ្យពួកអ្នកនគរហ្នឹងមកខ្វេះតាមបិតាអ្នកនគរអត់ខ្វេះបើត្រូវអ្នកមកសុំហ្នឹងឲ្យអ្នកនគរហ្នឹងមកខ្វេះឲ្យអ្នកសុំណាព្រាមម្នាក់ថាមានសមុំសមាមរូបខ្មៅមកសុំហ្នឹងឲ្យខ្វេះម្ដងមួយនៅពេលដែលខ្វេះហ្នឹងយកមកដាក់នឹងបាតដៃនៅមានភ្នែកម្ខាងមើលពិចារណាឃើញភ្នែកដែលគេតែងជាទីស្រឡាញ់គ្រប់គ្នាឥឡូវគ្រាន់តែជាដុំសាច់មួយជាគ្រឿងបោកបញ្ឆោតសោះពិចារណាដែលឆ្លប់ពិចារណារឿយរឿយតាមព្រះយសធិរៈប្រទៀននៅកម្មដ្ឋានមកទៀតខ្វេះភ្នែកមួយបានសោតតាទៀតបានពិចារណាឃើញអំពីរបស់ដែលជាទីស្រឡាញ់នឹងវាគ្រាន់តែជាដុំសាច់មួយសោះអញ្ចឹងណាហើយពិចារណាឃើញវាអត់មានគ្រឿងអីដែលថាជាក្លឹមសាក្នុងដែលថាជាអត្តាជាទូខ្លួនដែលនឹងគួរឲ្យស្រឡាញ់ក្រៅពីរបស់ដែលផ្សំផ្គុំគ្នាអញ្ចឹងដែលអវយវៈផ្សេងដែលជាទីស្រឡាញ់នឹងគឺវាមិនមែនស្រឡាញ់ខ្លួននេះគឺស្រឡាញ់អវយវៈដែលផ្សំផ្គុំគ្នានឹងបានសោតតាឲ្យខ្វេះមួយទៀតបានសក្តិគារទៀតជាព្រះអរិយបុគ្គលនៅក្នុងពេលនោះឯងក៏បានពោលឡើងឧទានឡើងតែឯងថាយើងបាត់បង់នៅមੰងសង្ចក្ខុភ្នែកសាច់ទាំងពីរមែនតែយើងបាននៅបញ្ញាចក្ខុបិតាបានលះបង់យើងមែនតែយើងបាននៅព្រះពុទ្ធជាធម្មរាជាជាបិតាបិតាលះបង់យើងឲ្យនៅក្នុងវដ្តសង្សារកដោចដែងមែនតែយើងបាននៅព្រះនិព្វានជាទីពឹងបានឧទានឡើងក្នុងពេលហ្នឹងណាទៀត
ហ្នឹងគឺយើងបាត់បង់នៅរាជសម្បត្តិមិនបានទទួលនៅរាជសម្បត្តិព្រោះបេដាបោះបង់យើងចោលក៏ពិតមែនប៉ុន្តែយើងបាននៅធម្មជាសម្បត្តិបាននៅធัวជាសម្បត្តិបាននៅធម្មសម្បត្តិបួតមុខទៀតដែលឧទានឡើងអស់ភ្នែកសាច់តែបានភ្នែកបញ្ញាលះបង់ចោលវត្តសង្សារមិនមានបេដាតែមានប្រពុតជាបេដាហ្នឹងហើយអាចដើម្បីថាលះបង់ចោលទៅក្នុងវត្តសង្សារមិនបានរាជសម្បត្តិក៏ប៉ុន្តែបាននៅធម្មសម្បត្តិបាននៅពធនឹងជាសម្បត្តិនឹងពិចារណាច្រើនច្រើនរឿងទាំងនៅក្នុងការដែលបាននៅបញ្ញាចក្ខុនេះប៉ុន្តែក្រោយមកតំណែងនឹងឯងដោយបានជ្រាបដល់ព្រះរាជាណាព្រះរាជានឹងថាបេដាមិនបានចេញរាជសារឲ្យទៅខ្វេះភ្នែកបុតទេបើបេដាចេញរាជសារទៅខ្វេះភ្នែកបុតមែននោះគឺថាបេដាសក់ចិត្តសន្លប់ខ្លួនឯងទៅចុះហើយបើសិនជាបេដាបានប្រថាប់ត្រាមែនបេដាសក់ចិត្តឆ្កោះនៅបតន់ទាំងអស់ឲ្យអស់រលែងហើយបដិញ្ញាច្រើនណាស់រួចបានក្រោយមកបានដឹងទៀតបានដឹងតំណឹងថានាងទេសរក្សិតានេះឯងហើយដើម្បីនឹងឲ្យសម្លាប់ចោលនឹងទោះជាកូននេះដែលជាព្រះសក្តិទាគេមានបុគ្គលនឹងហាមផាត់អង្វរបេដាថារឿងទាំងអស់នេះមិនគួរខឹងខោតបន្ទុកស្រ័យនឹងណាទេជាបាបកម្មរបស់បុត្រទេហាមផាត់អត់បានព្រះរាជានឹងវាគិតឃើញដល់រឿងដែលធ្វើឲ្យដើមពោស្លាប់ផងអីផងទៅផ្សំគុំគ្នាណាលើកមុនមិនអីដល់លើកក្រោយនឹងឃើញតែនាងនឹងចង្រៃអាក្រក់អាក្រែងអញ្ចឹងឲ្យគេយកនាងនឹងទៅដប់ទាំងរស់នឹងបាត់ធម្មាសោកនឹងសម្លាប់នាងទេសរក្សិតានឹងទៀតហើយនៅពេលដែលព្រះអង្គសោយទីបង្គត់នឹងក៏កំសត់ទៀតទៀតវត្តរឿងវែងឆ្ងាយក្រៅសង្ខេបសង្ខេបទៀតគុណចាស់នៅពេលដែលចាស់ទៅនឹងចង់ធ្វើទៀនឲ្យបានច្រើនណាចង់ធ្វើឲ្យបាន100កោតធ្វើបាន96កោតមែនទៀតស្រាប់ធ្លាក់ខ្លួនឈឺឈឺមែនទែនហ្មងឈឺខ្លាំងខ្លាមែនទែនដល់តែឈឺខ្លាំងមែនទែនអញ្ចឹងទៅនៅ4កោតអត់តានបានធ្វើក្នុងកាលនោះមានកូនរបស់កោនាលៈនេះកោនាលៈជាសក្តិគេមានបុគ្គលជាមួយគ្នានឹងនាងកញ្ញាមេលានេះណាដែលកាលមុនបានជាអភិសេកទៅមានកូនប្រុសឈ្មោះសម្បត្តិទៀតសម្បត្តិនឹងត្រូវជាចៅរបស់បាធម្មាសោកហ្នឹងសម្បត្តិនឹងឯងក្នុងកាលដែលព្រះបិតាចេះតែចំណាយទ្រព្យសម្បត្តិធ្វើទានអត់ទៅមានពួកអ្នកដែលទៅញុះញង់ថាគឺអត់អំពីព្រះរាជាទៅឥឡូវមានតែណាមានតែព្រះអង្គម្ចាស់នឹងហើយសោយរាជឥឡូវបើព្រះរាជាឲ្យទានអស់អញ្ចឹងតើមានទ្រព្យសម្បត្តិឯណាមានអិសរិយៈយសឯណាបើអស់សម្បត្តិហើយអញ្ចឹងពេលហ្នឹងចៅហ្នឹងសម្បត្តិហ្នឹងខាត់ហាមព្រះរាជាអត់ឲ្យធ្វើទានទៀតហាមខាត់ទាំងអស់មុនដំបូងហ្នឹងនៅសល់តែភាជាអ្នកដែលដាក់អាហារមកហ្នឹងបាយមួយម្ហូបមួយតែពីរព្រះរាជាសោយរួចទៅថ្វាយនៅភាជមាសទាំងពីរនឹងឯងដល់ព្រះភិក្ខុសង្ឃនៅកបដារាមថ្វាយអស់ទៅទានអស់ក្រោយមកភាជាអ្នកដីរហូតដល់ទៅលើក្រោយនឹងបានផ្លែកតួតព្រៃមកចង្ហៀងទៀតផ្លែកតួតព្រៃមកចង្ហៀងនឹងឯងបានសាក់សួរសេនាបតីអីទៅថាយើងជាអីសេនាបតីនឹងក៏បានព្រះអង្គជាស្ដេចធំអ្នកឯងនិយាយខុសហើយស្ដេចធំអីបានតែកតួតព្រៃមកចង្ហៀងអញ្ចឹងបានពិចារណាសពគ្រប់ទានធัวដែលឆ្លាប់ស្ដាប់មកពីរឿងទ
្រពសម្បត្តិព្រះអង្គព្រះរាជាពិចារណាសម្បត្តិណាថាមិនកប់បីមិនកប់បីសត្វលោកនេះឯងផ្ញើជីវិតជាមួយនឹងទ្រព្យសម្បត្តិទេដែលជារបស់មិនទៀងទាត់ណាទៀតមិនកប់បីផ្ញើខ្លួនពឹងពាក់ជីវិតជាមួយនឹងរបស់ដែលមិនទៀងទាត់ឡើយឃើញណាមានតែផ្លែទទួតព្រៃមួយចង្ហៀងពេលហ្នឹងគឺព្រះជាអត់សោយទេទៀតបាននាំឲ្យរាជបរោះនឹងឯងនាំយកទៅថ្វាយភិក្ខុសង្ឃនាំយកទៅថ្វាយភិក្ខុសង្ឃថានេះគឺជាបច្ឆាផតគឺជាផតរបស់ព្រះរាជាជាចុងក្រោយគឺផ្លែកតួតព្រៃមជាហៀងណាគឺអត់មានអីដើម្បីធ្វើទៀនទៀតទេព្រះយសធិរៈនឹងបានប្រជុំភិក្ខុសង្ឃឲ្យពិចារណាពីសម្បត្តិរបស់ព្រះរាជាហើយពិចារណាពីទឹកប្រតិរបស់ព្រះរាជាដែលលះបង់នៅរាជសម្បត្តិដើម្បីធ្វើទៀននឹងហើយឲ្យយកកតួតព្រៃមជាហៀងនឹងបុកឲ្យកបិយៈការកៈបុកលាយនឹងបបោប្រគេនភិក្ខុសង្ឃឆានគ្រប់អង្គទៀតហើយមុននឹងសោយទីវង្គតសួរចនាបដីថាសម្បត្តិទាំងពូទ្វីបនេះជារបស់ណាណាថាជារបស់ព្រះរាជាជាធំប្រវត្តិធម្មាសោកងើបឡើងបែរទៅកាន់ទិសទាំង4ហើយក៏បានថាសម្បត្តិទាំងអស់នេះក្នុងជពូទ្វីបនេះគឺសំវេថ្វាយចំពោះព្រះសង្ឃវេថ្វាយចំពោះទ្វីបដល់ព្រះសង្ឃណាទេបាទធម្មាសោកហ្នឹងរួចទៅក៏សោយទីវង្គតទៅតាមយថាកម្មប៉ុន្តែក្រោយមកដែលលើកសម្បត្តិឲ្យសោយរាជនេះបានយកប្រាក់4កោដ្ឋលោះយកចម្ពោះទ្វីបមកវិញកំឯងចម្ពោះទ្វីបនេះជាបោះសង់ស្រេចបាត់ទៀតយក4កោដ្ឋហ្នឹងបំពេញឲ្យគ្រប់100កោដ្ឋដែលព្រះរាជាធ្វើទានណាហើយលោះយកចម្ពោះទ្វីបនេះមកវិញដោយចម្លៃ4កោដ្ឋហ្នឹងឯងបានឲ្យបាត់សម្បត្តិនេះសោយរាជតមកទៅហ្នឹងហើយដែលបាទធម្មាសោកចោលទីបង្គត់ទៅក្រោយមកណាទៀតមានការគ្រប់គ្រងជាធំដោយបរណៈវរមាជាធំនៅនគរមគធហ្នឹងគ្រប់គ្រងថែរក្សាដើមពោដើមអីដែលបាទធម្មាសោកអធិដ្ឋានហ្នឹងប៉ុន្តែក្នុងការនោះមានស្ដេចឈ្មោះសាសង្ការទៀតប្រកាសផ្ដាច់ខ្លួនជាឯករាជ្យគ្រប់គ្រងក្នុងខេត្តមួយជាឯករាជ្យនៅប៉ែកខាងកើតនៃប្រទេសឥណ្ឌាសប្ដាហ៍ថ្ងៃនេះនៅប៉ែកខាងកើតជាខេត្តមួយឈ្មោះពេងគៀលគឺមានការកាន់នៅសាសនាព្រាហ្មណ៍ Hindu ក៏មានការសាបសូននៅលៀបសការៈច្រើនណាស់ដោយពុទ្ធបរិស័ទនឹងមករាប់អានធ្វើសការៈបូជានឹងដើមពោធិព្រឹក្សទី2ភាកអើសម្បើណាស់បូជាឲ្យជ្រះថ្លានឹងរតនត្រ័យក៏សម្បើដោយអំណាចដើមពោធិព្រឹក្សទី2កើតឡើងនេះបានលើកកងតបមកបំផ្លាញដើមពោព្រោះនៅចិត្តក្បែរនឹងណាទៀតមកដល់ព្រឹបព្រឹបព្រឹបវៃអ្នកយាមការពារខ្ទេចខ្ទីកោះរឹសដើមពោដួលរលំកាប់មេកាប់ស្លឹកដុតខ្ទេចទៀតដើមពោទី2នេះត្រូវវិនាសដោយព្រះរាជាឈ្មោះសាសង្ការនេះដែលកាន់សាសនាព្រហ្មញ្ញសាសនាទៀតចំណែកឆ្នេរនេះដើមពោទៀតដើមពោទី2នេះមានអាយុបាន891ឆ្នាំទៀត891ឆ្នាំបាទបូកនឹង352ទៅបាន1243ពីដើមនឹងបាន1243ឆ្នាំនឹងដើមពោទី2នឹងគឺត្រូវស្លាប់ក្នុងពុទ្ធសករាជ1163បាទ1163ណាចឹង1163ពុទ្ធសករាជហើយបូកនឹង80ទៅឃើញអាយុដើមពោពីដើមនឹង1243ឆ្នាំ
ចឹងហើយឲ្យសេនាបតីឲ្យសេនាបតីម្នាក់ហ្នឹងទៅរំលាយប្រពុតបរិមាវិចិត្រមាសដែលសាងជាប្រពុតខ្ចាញ់មាសដែលបាទធម្មមាសោកតសាងណាទៀតសេនាបតីហ្នឹងរាប់អានប្រពុតសាសនាទៀតអត់ហ៊ានទៅរំលាយប្រពុតបរិមាហ្នឹងទេក្រោយមករកវិធីយកដីស្អិតមកបិទប្រពុតបរិមាហ្នឹងឲ្យចិត្តធ្វើដូចជាអត់មានព្រះអញ្ចឹងហើយមកក្រាបទូលប្របាទសង្ការនឹងថារំលាយព្រះអស់ហើយសំតែសบายចិត្តទៀតប្របាទសង្ការក្នុងពេលនឹងស្រាប់តែក្តៅពីក្នុងក្អួតឈាមនឹងស្រស់នឹងស្រស់ស្លាប់នៅកន្លែងហ្នឹងឯងអត់មានត្រឡប់ទៅនគរវិញណាស្លាប់ទៅហើយក៏បានជ្រាបដំណឹងដល់ព្រះបាទបរណវរមាដែលជាធំនៅនគរមគធៈហ្នឹងនៅទិសខាងជើងអាមគធៈហ្នឹងនៅខាងជើងពុទ្ធគយាហ្នឹងត្រំជ្រាបដំណឹងលើកងតាប់មកដើមពោនឹងស្លាប់ហើយស្រេចក៏មានការវាយពួកដែលកងតាប់ពួកសេនារបស់ស្ដេចសាសង្ការដែលងាប់ទៅហើយនឹងចាត់ចាយអស់ទៅមានសេចក្តីសង្វេគតក់ស្លុតបតីហ្នឹងបាទបរណវរមាហ្នឹងដល់អញ្ចឹងទៅក៏បានចាត់ចែងរៀបចំដីនឹងឲ្យស្អាតល្អទៅឲ្យទៅរឹតទឹកដោះគោ1000មេគោទៀតយកមកស្រោចទីកន្លែងហ្នឹងតាមរបៀបបាទថាមេសោកដែលបានដឹងតំណឹងថាត្រូវស្រោចទៅដោះគោអញ្ចឹងក៏ស្រោចអញ្ចឹងទៅរួចទៅក៏បានសច្ចាធិដ្ឋានដូចប្របាទថាមេសោកអញ្ចឹងសច្ចាធិដ្ឋានថាបើដើមពោទី3ហ្នឹងអត់ដោះកន្លែងហ្នឹងទេខ្ញុំម្ចាស់មិនក្រោកទេសុខចិត្តលះបង់ជីវិតបូជាបរតនត្រៃសច្ចាធិដ្ឋានមិនបានប្រមាណថ្ងៃដើមទី3ដោះកន្លែងដែរទៀតបានទី3ដោះកន្លែងដែរព្រះរាជាបរណវរមានឹងសบายប្រតិដូចបាទធម្មនាសោកចឹងចាត់ចែងការពារដូចមុនចឹងទៀតការពារសម្បើណារឿងកន្លែងដើមពោធិព្រឹកនឹងការពាររហូតដល់សប្ដថ្ងៃដើមទី4នឹងក៏ការពារតឹងរឹងណាសប្ដថ្ងៃនឹងបើទៅតាមការដែលខ្ញុំកណាខ្ញុំបាទធ្លាប់ទៅនឹងតឹងរឹងអ្នកសំទៀនអត់មានក្នុងកន្លែងបរិវេណដែលត្រូវចូលទៅថ្លៃសង្គមព្រះពោធិព្រឹកអត់មានអ្នកសំទៀនម្នាក់ហើយប្រទេសឥណ្ឌាកណាពុំចាស់ជ្រាបហើយអ្នកសំទៀននឹងគឺសម្បើណាសម្បើមែនទែនជួនណាថាអត់ផ្ទះគ្រាន់តែកន្លែងចតឡាននឹងគឺថាទៅទូដេកយកគ្នាហ្មងឡានបើកកណិចបើកទៅកំតាពីអ្នកជួនណាថាអត់បាយតាមខ្ញុំកណាខ្ញុំបាទបានស្ដាប់វិទ្យុមកមាន8ដំណប់លានអ្នកទៀតច្រើនជាងមនុស្សស្រុកខ្មែរយើងទៀតគ្រាន់តែអាណាថាហើយបើអ្នកសំទៀនវិញកំប្រឹងដោយប្រែតអញ្ចឹងង៉ែពោះយកដៃរុកមាត់ប្រាប់តែឃ្លានណាស់ហ្នឹងណាហើយសំញញខ្មៅស្ញានស្ញាញគួរចង់ខ្លាចហ្នឹងលៀកពាក់សិតតែដីចម្លៀកអំពាក់ហ្នឹងអាណាថាសម្រាប់ណាហើយអ្នកក្រអស់ហ្នឹង40អីងាប់ហើយអាយុខៃមិនមកដល់70អីទេ40ជាងអីហ្នឹងងាប់ប្រហែលខ្មែរយើងដែលសបោបាយចិត្តសិតផ្លាយអីណា40ងាប់ហើយអ្នកដែលក្រណាស់ណាហ្នឹងហើយការពារបើជនជាតិឥណ្ឌាចូលទៅតឹងរឹងណាបើបរទេសមិនសូវតឹងរឹងប៉ុន្មានទេសុំច្បាប់សុំអីជ្រូកបួលឲ្យចូលទៅថ្វាយអង្គមហើយអត់ឲ្យមានអ្នកសុំទានទេក្នុងកន្លែងហ្នឹងហើយតាំងការពារហ្នឹងតាំងអំពីយូរហើយតាំងពីប្របាទធម្មាសោកមករហូតដល់មកបច្ចុប្បន្ននៃព្រះរាជាណែបរណវរមាបោសអរណណាហើយវរមោសអាទៀតហ្នឹងហើយក៏មានការថែតំរសាអញ្ចឹងរហូតដល់ពោទី3នេះ
អត់មាននរណាទៅព្យាបាទកាប់សម្លាប់អីទេមានអាយុបាន1258ឆ្នាំទេដំបូងទី3ណា1258ឆ្នាំគឺត្រូវងាប់ឯងទេទៅតាមប្រវត្តិសាស្ត្រដើមពោធិព្រឹកដែលចារទុកនៅក្នុងពុទ្ធគយាហ្នឹងថាមានឧត្តមសេនីយ៍ជនជាតិអង់គ្លេសម្នាក់ដែលគាត់ជំនាញខាងបុរាណវត្ថុឈ្មោះវិសើនឹងវិសើនឹងខាន់ហែមជានឹងខាន់ហែមហ្នឹងជនជាតិអង់គ្លេសដែលជាអ្នកស្រាវជ្រាវខាងបុរាណវត្ថុគាត់បានអញ្ជើញទៅប្រទេសឥណ្ឌាហ្នឹងបានគាត់អញ្ជើញទៅកាលពីពុទ្ធសករាជ2415ឃើញដើមពោធិ៍ហ្នឹងក៏ហោមឆ្លឹកហើយ3ឆ្នាំក្រោយគាត់ជើញទៅទៀត2418រុះឆ្លឹកអស់ដល់2421ដើមពោធិ៍ហ្នឹងឆ្លាប់គាត់ជើញទៅ3ឆ្នាំដល់3ឆ្នាំដល់លើកទី3ដើមពោធិ៍ហ្នឹងឆ្លាប់ហើយមានខ្យល់ព្យុះធំទៀតដូច្នេះចំពោះដើមពោធិ៍ទី3ហ្នឹងមានអាយុ1258ឆ្លាប់នៅពុទ្ធសករាជ2421បើបូកទៅអាយុដើមពោទាំង3ហ្នឹង5001ឆ្នាំ3ដើមហ្នឹង5001ឆ្នាំប្រ2421បូកនឹង80ទៅ2421បូក80ទៅឃើញ2501ទេហ្នឹងហើយនៅពុទ្ធសករាជ2421ហ្នឹងឧត្តមសេនីយ៍ជនជាតិអង់គ្លេសហ្នឹងក៏បានត្រួតត្រាពិនិត្យមើលជុំវិញដើមពោធិព្រឹកហ្នឹងទៅរួចរត់ទៅឃើញមានរួចគ្រាប់ទេថារួចគ្រាប់ដើម្បីដាំទៅឃើញកូនពោដុះស្រាច់ទៀតម្ដើមកំពស់6ថ្នប់ម្ដើមកំពស់4ថ្នប់ក៏បានយកដើម6ថ្នប់ហ្នឹងមកដាំត្រង់កន្លែងដែរទៀតសុំការអនុញ្ញាតអំពីច្បាយខេត្តនៅក្នុងខេត្តកាជាសីស័កហ្នឹងណាបានទទួលការអនុញ្ញាតហើយរៀបចំកន្លែងជាថ្មីដាំនៅកន្លែងដែលនឹងឯង6ថ្នប់ហ្នឹងហើយមកដើមទៀតដែល4ថ្នប់ហ្នឹងដាំនៅទិសឥសានទៀតនៅសប្តាហ៍ថ្ងៃទាំងពីរដើមហ្នឹងចម្ងាយប្រមាណជា50ម៉ែត្រដោយជនជាតិអង់គ្លេសហ្នឹងគិតថាកន្លែងហ្នឹងដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រថាប់ឈួរសម្លឹងមកដើមពោប៉ះនេះគាត់ច្រឡំទិសទៀតតាមពិតព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅចំទីខាងកើតទិសខាងកើតដើមពោបែរនេះប្រឆិតទៅឥសានរបស់ចិត្តទៅ30ម៉ែត្រនៅសប្តាហ៍ថ្ងៃនឹងអញ្ចឹងក៏បានថែតំរសាមកប្រទេសឥណ្ឌាហ្នឹងគឺថែរសាសង្វេជនិយស្ថាន3កន្លែងហ្នឹងសម្បើមណាកន្លែងព្រះអង្គទ្រង់ត្រាស់ដឹងមួយកន្លែងព្រះអង្គសម្ដែងធម្មចក្រនៅចិត្តក្រុងបរិយនសីសប្តាហ៍ថ្ងៃហៅសារណេតហ្នឹងមួយហើយនឹងកន្លែងព្រះអង្គព្រះនិព្វានមួយទៀតថែរសាណាដើម្បីយកប្រាក់ភៀវបរទេសទៅថ្វាយបង្គំដោយពុទ្ធបរិស័ទហ្នឹងគឺថាចូលលុយសម្បើមណាហើយដែលច្រើនជាងគេគឺនៅកន្លែងព្រះអង្គត្រាស់ដឹងហើយកន្លែងព្រះអង្គប្រសូតនៅប្រទេសនេប៉ាល់ហ្នឹងសប្តាហ៍ថ្ងៃវាប្រទេសផ្សេងពីឥណ្ឌាកន្លែងព្រះអង្គត្រាស់ដឹងហ្នឹងមនុស្សចូលគឹកគឹកគឹកទាំងយប់ទាំងថ្ងៃពេលខ្ញុំកណាខ្ញុំបានទៅថ្វាយបង្គំក៏ច្រើនអញ្ចឹងហើយកន្លែងព្រះអង្គត្រាស់ទ្រង់ត្រាស់ដឹងហ្នឹងកាលព្រះអង្គត្រាស់ដឹងក៏ក្រើករំពើញាប់ញោផែនដីក៏ច្រើនជាងពេលណាទៀតទាំងខ្លាំងខ្លាផ្ការីកតាំងពីព្រះអង្គត្រាស់ដឹងរហូតមកព្រះអង្គសម្ដែងធម្មចក្រនៅតារីកស្គូស្គីអញ្ចឹងហេមវតៈយៈទៅសបាយអង្ការព្រៃតាំងពីព្រះអង្គបានត្រាស់ហ្នឹងព្រៃហែមពៀនហ្នឹងមកប្រពួលសាតាយករីយៈទៅសបាយហ្នឹងរឿងប្រវត្តិហ្នឹងទេហ្នឹងរីកស្គូស្គីសបើមកខុសកាលក៏ផ្ការដែរតាំងពីគល់ដល់ចុងហ្នឹងគឺពេលដែលព្រះអង្គទ្រង់ត្រាស់ដឹងហ្នឹងគឺថាក៏ក្រើកប្រពើញាប់ញ័រផែនដីជាងគេ
នឹងហើយដាំដើមពោហ្នឹងដើមពោទី4ហ្នឹងនៅមកដល់សប្តាហ៍ថ្ងៃមានអាយុ121ឆ្នាំទេនឹងពុទ្ធសករាជ2542នេះដើមពោទី4មានអាយុ121ឆ្នាំនឹងរួមទៅដើមពោទាំង4ដើមហ្នឹងមានអាយុច្រើនណាស់មានអាយុប្រហែល2000សប្តាហ៍ថ្ងៃពុទ្ធសករាជ2542ណាទៀតនឹងបូកនឹង80ទៀតទៅឃើញអាយុដើមពោ4ដើមណាពេលដើមទី4ហ្នឹងមិនទាន់ស្លាប់ទេណានៅមានទំហំ3អោបមនុស្សធំសប្តាហ៍ថ្ងៃហ្នឹងហើយមានកម្ពស់80ហ្វុតចែកនឹង3ទៅឃើញម៉ែត្រឯង